មន្ត្រីជាន់ខ្ពស់បកប្រឆាំងจัดตุ๊กការគ្រប់គ្រងអំណាចពីបកប្រជាជនកម្ពុជាគឺជាអំណាចបដិការ ពីព្រោះអំណាចបញ្ជាទាំងអស់រອບចាប់តាំងពីការជ្រើសរើសនឹងទម្លាក់ព្រះមហាក្សត្រឡើងទៅគឺចេញពីបាក់ទីមួយដែលស្ថិតក្រោមបញ្ជាមនុស្សតែម្នាក់គឺលោកហ៊ុនសែនអតីតនាយកខុទ្ទកាល័យប្រធានគណៈបកសុគ្រោះជាតិលោកមុខចន្ទថាបានសរសេរលើកណ្ដានី Facebook របស់ខ្លួនកាលពីយប់ថ្ងៃទី10ខែកញ្ញាឆ្នាំ2024ថាក្រមរដ្ឋសាព្រះរាជបលាំងនិងឧត្តមប្រឹក្សាផ្ទាល់របស់អង្គព្រះមហាក្សត្រសុទ្ធតែជាមនុស្សរបស់បកប្រជាជនកម្ពុជាខណៈអ្នកជ្រើសរើសព្រះមហាក្សត្រឡើងសោយរាជសម្បត្តិឬទម្លាក់ព្រះមហាក្សត្រនិងអ្នកផ្ដាល់យោបល់ស្វាយព្រះ អក្សរគឺជាមនុស្សចេងពីក្រមបាក់តែមួយដែរលោកមុតចន្ទថាលើកឡើងថាចំណ័យឯប្រមុខរដ្ឋស្ដីទីក៏ចេងពីបាក់តែមួយថែមទៀតដំណាលពេលដែលស្ថាប័នរដ្ឋទាំងអស់រួមទាំងរដ្ឋបាលស៊ីវិលថ្នាក់ក្រមជាតិកម្លាំងសន្តិសុខជាតិនិងកងទ័ពជាតិក៏ស្ថិតក្រោមការគ្រប់គ្រងរបស់បាក់តែមួយដែរដូច្នេះសរុបមកអំណាចត្រូវបានប្រមូលផ្តុំប្រដាកការដោយមនុស្សតែម្នាក់សម្រាប់ការដឹកនាំនៅប្រទេសកម្ពុជាសប្តាហ៍នេះ ministri បាក់ប្រជាងរូបនេះរៀបរាប់ថាបាក់ប្រជាងពិតប្រាកដត្រូវបានកំពចាត់មេដឹកនាំបាក់ប្រជាងត្រូវបានចាប់ឃុំខ្លួនអ្នកនយោបាយនិងសកម្មជនប្រជា ខ្ញុំត្រូវបានបញ្ជាឲ្យតាមកំតិចបើមិនចោះចូលជាមួយបកកម្មអំណាចខណៈអង្គការសង្គមស៊ីវិលនិងសារព័ត៌មានក៏ត្រូវបានគេបង្ក្រាបនឹងរឹតបបិត្រសេរីភាពស្ទើរគ្មានខ្យល់ដកដង្ហើមលើសពីនេះទៀតលោកហ៊ុនសែនក៏បានបញ្ជាឲ្យតាមកំតិចកំឡាំងនយោបាយប្រជាធិបតេយ្យមិនអោយប្រមូលផ្តុំឈានទៅបង្កើតគណៈបកនយោបាយដើម្បីប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រក្សាគុំសង្កាត់ឆ្នាំ2027និងការបោះឆ្នោតសភឆ្នាំ2028ថែមទៀតលោកមុតច័ន្ទថាប្រមាណថាការរៀបរပ်របស់ល ព្រះរាជាណាចក្រកម្ពុជាកំពុងធ្លាក់ចូលទៅក្នុងជ្រោះមរណភាពនៃអំណាចបដិការទាំងស្រុងដូចនេះប្រសិនបើពលរដ្ឋខ្មែរនៅតែបន្តដេកមិនភ្ញាក់ទៀតនោះនឹងខ្ល้ายជាជនរងគ្រោះអត់គណនីពីការដឹកនាំសប្តាហ៍នេះនេះពេលអនាគតដ៏ខ្មៅខាងមុខជាពុំខានឡើយចាប់តាំងពីលោកហ៊ុនសែនផ្ទេរតំណែងនាយករដ្ឋមន្ត្រីឲ្យកូនច្បងរបស់គាត់កាលពីចុងខែសីហាឆ្នាំ2023មកគេមើលឃើញថា អំណាចរបស់អតីតមេកាម្មាភិบาลខ្មែរក្រហមរូបនេះកាន់តែក្របដណ្ដប់ធំឡើងធំឡើងក្រោយពីរៀបចំឲ្យខ្លួនឯងជំនួសតំណែងប្រមហាខ្សត្រដោយស្របច្បាប់ពេលត្រង់អវត្តមានពីប្រទេសលោកហ៊ុនសែនក៏បានរៀបចំឲ្យកូនក្ងោករបស់គាត់នឹងសច្ញាតប្រមទាំងបាក់បពួកកាន់ការក្រសួងស្ថាប័នជាតិគ្រប់ជាន់ថ្នាក់ទាំងអស់ចាប់តាំងពីស្ថាប័នកំពូលជាតិទាំង3គឺស្ថាប័ននីតិបញ្ញត្តិនីតិប្រតិបត្តិនិងស្ថាប័នតុលាការតែទាក់ទងនឹងបញ្ហានេះអតីតមេដឹកនាំបកប្រឆាំងលោកសោមរ៉ាំងស៊ីចោទថាការដឹកនាំរបស់រដ្ឋាភិបាលក្រុងព្រំពេញគឺ ការដឹកនាំបែបរបបហ្វាស៊ីសចំដែកឯមេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនគឺជាមេដឹកនាំកំពូលនៃរបបនេះដោយផ្ទាល់ដែលទុកព្រះមហាក្សត្រខ្មែរជាអយងដើម្បីបម្រើមហិច្ឆតារបស់ខ្លួនតែប៉ុណ្ណោះទោះជាបែបនេះក្តីគេនៅតែមានទន្យលហេតុផលថាហេតុអ្វីមានអ្នកដែលរស់នៅប្រទេសប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សគោរពច្បាប់ចេះតែនាំគ្នាទៅហែហោមកម្ដរបកកាន់អំណាចបែបរបបហ្វាស៊ីសទៅវិញ